Live on Facebook.
All right. Hi, everyone, and welcome to this week's CMAA Weekly News. My name is Van, and we have Tavi with translation. ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់កម្មវិធីព័ត៌មានប្រចាំសប្តាហ៍របស់សមាគមខ្មែរហើយយើងមាន host របស់យើងគឺកញ្ញាវ៉ាន់មេជាមួយនឹងនាងខ្ញុំ Tavi ដែលជាអ្នកបកប្រែចាអញ្ចឹងយើងសូមចាប់ផ្ដើមនៅព័ត៌មានដំបូងរបស់យើង All right. So on to our first update, which is COVID-19. As you can see, we have an increase of COVID cases. And for the United States, we have 8.16 million confirmed cases, 222,092 deaths, and 5.29 million have recovered. In Massachusetts, there have been 140,992 confirmed cases, 9,647 deaths, and 118,892 recovered cases. And in Lowell, we currently have 3,651 confirmed cases. And in our slide right here, as you can see, within the past week, September 29th to October 9th, there has been a total case of 205 with 1 death and 10 recovered. And so this means that Lowell has been increasing in the number of COVID cases. And you can see like the Lower Highlands, Sacred Heart, Centralville, and the Highlands have been the hotspot of those places. So make sure to, socially distance and reminder to not normalize the situation and be careful of going out. You want to make sure that you are washing your hands often, wearing your mask, socially distancing, and if you can, don't go out to parties and don't go to crowded places. ចាអរគុណវ៉ាន់អញ្ចឹងចាព័ត៌មានដំបូងគឺនាងខ្ញុំសូមចារាយការណ៍ពីចំនួនករណីនៃ COVID-19 ដែលទី1គឺនៅក្នុងសហរដ្ឋអាមេរិកយើងទាំងមូលមានករណីសរុបនៃ COVID-19 ហ្នឹងគឺចំនួន 8.16 លាននាក់ចាហើយនៅក្នុងនោះដែរគឺករណីស្លាប់គឺមានចំនួន 222,092 នាក់និងករណីជាសះស្បើយគឺមានចំនួន 5.29 លាននាក់ចានៅក្នុងរដ្ឋ Massachusetts យើងវិញចាចំនួនករណីសរុបគឺមាន 149,642 នាក់និងករណីស្លាប់គឺមានចំនួន 9,647 នាក់និងករណីជាសះស្បើយសរុប 118,892 នាក់ចារីឯនៅក្នុងទីក្រុង Lowell គឺយើងគិតត្រឹមថ្ងៃទី 9 ខែតុលាគឺមានចំនួនករណីសរុប 3,651 នាក់ចាដែលយើងបើសិនជាយើងមើលទៅលើចំនួននៃការកើតក្នុងរយៈពេល 14 ថ្ងៃដែលគេគិតពីថ្ងៃទី 29 ខែកញ្ញារហូតមកដល់ថ្ងៃទី 9 ខែតុលានេះគឺករណីសរុបដែលកើតមានហ្នឹងគឺមានចំនួន 205 ករណីហើយក្នុងនោះគឺមានករណីស្លាប់មួយនិងជាសះស្បើយ 10 អញ្ចឹងបើសិនជាយើងមើលទៅលើទីតាំងដែលកើតច្រើនហ្នឹងគឺមានទី1ចាគឺនៅ Centralville នៅ Highland និង Lower Highland ដែលជាតំបន់ 3 ដែលមានចាការកើនឡើងខ្ពស់អញ្ចឹងគួរតែមានការបម្រុងប្រយ័ត្នឲ្យច្រើនជាងនេះដើម្បីការពារខ្លួនឯងនិងក្រុមគ្រួសារពីចាជំងឺ COVID-19 អញ្ចឹងនាងខ្ញុំសូមលើកឡើងម្ដងទៀតចាគឺករណីសរុបក្នុងរយៈពេល 14 ថ្ងៃនេះគឺមានរហូតដល់ 205 អញ្ចឹងយើងគួរតែបង្កើនការប្រុងប្រយ័ត្នរបស់យើងទាំងអស់គ្នា All right, thank you, Tavi. And so moving on to our next update. Again, wear your face mask and to prevent COVID for everyone else. And then for the updates on City Council, we have every week a City Council meeting on Tuesdays from 6:30 to 7:30, and you can find the City Council meetings at the LTC Channel 99, or you can go to ltc.org to view it live. And if you have any questions or concern, you can go to the City Council website to contact your city councilors there. Yep, so you can go to lowellma.gov/citycouncil. And if you want to view the agenda, you can go to lowellma.gov/CCagenda.
Okay. ចាអរគុណវ៉ាន់អញ្ចឹងជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីចាកិច្ចប្រជុំក្រុមប្រឹក្សាក្រុងដែលចាគឺកើតឡើងរៀងរាល់ថ្ងៃអង្គារនៅវេលាម៉ោង 6 កន្លះល្ងាចនិងចាយើងអាចទទួលនៅរបៀបវារៈបានដោយគ្រាន់តែចូលទៅ lowellma.gov/CCagenda ដើម្បីមើលកិច្ចប្រជុំលោកអ្នកអាចចូលទៅកាន់ channel ចាប៉ុស្តិ៍លេខ 99 នៃ LTC ឬក៏ចូលទៅកាន់ ltc.org លោកអ្នកក៏អាចទំនាក់ទំនងទៅក្រុមប្រឹក្សាក្រុងដោយអ៊ីមែលទៅកាន់ក្រុមប្រឹក្សាក្រុងដែលមានដាក់អ៊ីមែលរបស់ពួកគាត់ជាសាធារណៈនៅ lowellma.gov/council អញ្ចឹងចានេះគឺជាវិធីមួយដែលយើងអាចតាមដានជាមួយនឹងរាល់ចាការសម្រេចចិត្តនានាដែលក្រុមប្រឹក្សាក្រុងកំពុងតែធ្វើឬក៏គម្រោងណាមួយដែលនឹងកើតឡើងនៅក្នុងទីក្រុង Lowell យើងអញ្ចឹងនេះគឺជាសារៈសំខាន់នៅក្នុងការរក្សាព័ត៌មានឲ្យយើងឲ្យដឹងថាតើអ្វីទៅកំពុងតែកើតឡើងនៅក្នុងទីក្រុង Lowell អញ្ចឹងសូមកុំភ្លេចចូលរួមទាំងអស់គ្នានៅរៀងរាល់ថ្ងៃអង្គារម៉ោង 6 កន្លះល្ងាចនាងខ្ញុំសូមត្រឡប់បកក្រោយបន្តិចតាក់ទងជាមួយនឹងចា COVID-19 ដោយសារនៅក្នុងទីក្រុង Lowell យើងគឺយើងឃើញថាមានការកើនឡើងដូច្នេះមិនថាតែក្នុងទីក្រុង Lowell ទេគឺនៅក្នុងរដ្ឋ Massachusetts យើងទាំងមូលគឺមានការកើនឡើងនៅចំនួន COVID-19 នេះដូច្នេះហើយចាខាងរដ្ឋ Massachusetts យើងគឺបានបង្កើតនៅចាគេហៅថាការសុំតែអញ្ចឹងខ្ញុំសូមឲ្យវ៉ាន់ធ្វើការបកស្រាយជាភាសាអង់គ្លេសមុន Sorry, and thank you, Tavi. So going back to COVID, as we are dealing with an increase of COVID cases and how that impacts not only the person with COVID, but the family members too, Massachusetts Health Department would really like your feedback on how they can better support the people. And so if you have time, please go to mass.gov/COVID survey to give your feedback and hopefully better their quality of service. ចាអរគុណវ៉ាន់អញ្ចឹងតើជំងឺ COVID-19 បានប៉ះពាល់ដល់អ្នកនិងក្រុមគ្រួសារយ៉ាងដូចម្តេចខ្លះអញ្ចឹងលោកអ្នកអាចចូលរួមចាជាមួយនឹងខាងសុខភាពសាធារណៈនៃរដ្ឋ Massachusetts យើងដើម្បីឲ្យគាត់ទទួលបាននូវព័ត៌មានបន្ថែមថាតើទំហំនៃការប៉ះពាល់នៃ COVID-19 ទៅលើអ្នកក៏ដូចជាក្រុមគ្រួសារអ្នកហ្នឹងវាធំប៉ុណ្ណាហើយមានចំណុចណាខ្លះដែលប៉ះពាល់ខ្លាំងជាងគេអញ្ចឹងអ្នកអាចចែករំលែកនៅព័ត៌មានទាំងនោះបានដោយចូលរួមនៅក្នុងទម្រង់ស្ទង់មតិឥឡូវនេះគឺតាមរយៈ mass.gov/COVID survey ដោយបានបង្ហាញនៅលើកញ្ចក់អេក្រង់នេះផ្ទាល់ដើម្បីចូលរួមនៅក្នុងការធ្វើស្ទង់មតិនេះចា៎ All right, thank you, Tavi. And so now moving back to the City Council updates, with the election coming up, we are still looking for poll workers to help make sure that people get to the polls on time and also are able to put their votes in. If you are Khmer, if you speak Spanish, the city is definitely looking for translators. You will be paid $180 for a full day of work and the $20 for a mandatory training. Positions available include inspector, clerk, warden, and translator. And you are expected to work the entire day, but if you have previous arrangements, you can definitely talk it out with the supervisor. If you're interested, you can contact the elections office at 978-674-4946 or email them at elections@lowellma.gov. If you are looking for the job application, you can definitely go to www.lowellma.gov/317/election-workers. ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីឱកាសការងារជាមួយនឹងទីក្រុង Lowell ផ្ទាល់ចាការិយាល័យបោះឆ្នោតនៅក្នុងទីក្រុង Lowell ហ្នឹងគឺកំពុងស្វែងរកបេក្ខជនដើម្បីចូលរួមនៅក្នុងការធ្វើការនៅមណ្ឌលបោះឆ្នោតអញ្ចឹងការងារនោះគឺមានច្រើនគឺមានដូចជាអ្នកត្រួតពិនិត្យស្មៀនឬក៏យើងហៅថាអ្នកកត់ត្រាឆ្មាំឬក៏យើងហៅថាអ្នកឃ្លាំមើលហ្នឹងក៏ដូចជាអ្នកបកប្រែផងដែរអញ្ចឹងនេះគឺជាឱកាសល្អសម្រាប់អ្នកដែលគាត់ចេះពីភាសាចេះអង់គ្លេសនិងខ្មែរឬក៏ចេះអង់គ្លេសនិង Spanish អង់គ្លេសនិងចិនអង់គ្លេសនិងវៀតណាមបើសិនជាគាត់ចេះពីភាសាគឺជាឱកាសមួយដើម្បីឲ្យគាត់ជួយដល់សហគមន៍របស់គាត់អញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកដែលគាត់
អាចមានពេលវេលាទំនេរនៅថ្ងៃទី3ខែវិច្ឆិកាខាងមុខនេះដើម្បីចូលរួមជាមួយនឹងទីក្រុង Lowell ដើម្បីក្លាយទៅជាអ្នកធ្វើការនៅមណ្ឌលបោះឆ្នោតចាអញ្ចឹងការធ្វើការនេះក៏ទទួលបានប្រាក់កម្រៃ$180សម្រាប់ការធ្វើការមួយថ្ងៃពេញហើយយើងក៏ទទួលបាននៅប្រាក់កម្រៃចំនួន$20សម្រាប់អ្នកដែលគាត់ចូលរួមនៅក្នុងការហ្វឹកហ្វឺនដែលគេផ្ដល់ឲ្យផងដែរអញ្ចឹងបើសិនជាមានអ្នកណាគាត់ចាប់អារម្មណ៍នៅក្នុងការងារនេះដែរសូមទំនាក់ទំនងទៅកាន់ការិយាល័យបោះឆ្នោតនៃទីក្រុង Lowell ដែលមានលេខទូរស័ព្ទ97886449946ឬក៏ email ទៅកាន់ elections@lowellma.gov ដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ផងដែរហើយបើសិនជាពុកម៉ែបងប្អូនចង់ទទួលបាននៅពាក្យដើម្បីដាក់ពាក្យជាដាក់តែម្ដងហ្នឹងគឺអាចចូលទៅកាន់ www.lowma.gov/317/election-workers ដោយដែលបានបង្ហាញនៅលើអេក្រង់ទូរទស្សន៍នេះស្រាប់ដើម្បីដាក់ពាក្យឥឡូវនេះចា All right, thank you, Tavi. And so now moving forward to the voters out there, if you have already filled out your voting ballots and you need to drop it off, you can find the two ballot box installed on the grounds of City Hall that voters can use to hand deliver their vote by mail ballot. The drop boxes are located outside of the Merrimack Street and JFK Plaza entrances. Vote by mail ballots are mailed to voters who have requested one, and you should have received that already. So you can have time from now all the way till 8 p.m. November 3rd to drop it off at City Hall. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមចែករំលែកនៅព័ត៌មានសម្រាប់អ្នកដែលគាត់ជ្រើសរើសបោះឆ្នោតតាមប្រអប់សម្បត្តិអញ្ចឹងដូចដែលនាងខ្ញុំបានបង្ហាញនៅលើអេក្រង់នេះគឺជាប្រអប់ដែលយើងអាចទម្លាក់នៅសញ្ញាឆ្នោតរបស់យើងបានហើយខាងទីក្រុងរបស់យើងគឺបានដាក់នៅប្រអប់នេះចំនួន2ដែលទី1គឺមានទីតាំងនៅខាងមុខ City Hall ផ្ទាល់តែម្ដងហើយមួយទៀតគឺស្ថិតនៅចិត្តចំណុចកន្លែងដែលគេដាក់ព័ត៌មានជាសាធារណៈឬក៏យើងហៅថា JFK entrance អញ្ចឹងប្រអប់នេះគឺមានភាពងាយស្រួលក្នុងការកំណត់សម្គាល់បើយើងជិះទៅខាងសាលាក្រុងយើងនឹងឃើញមានពណ៌ខៀវហើយមានរូបសញ្ញាដូចបានបង្ហាញនៅក្នុងរូបភាពនេះអញ្ចឹងមកទល់ពេលនេះដូចវ៉ាន់បានលើកឡើងលោកអ្នកដែលបានជ្រើសរើសបោះឆ្នោតតាមប្រអប់សម្បត្តិនឹងគួរតែទទួលបាននៅសញ្ញាឆ្នោតរបស់លោកអ្នកហើយអញ្ចឹងបន្ទាប់ពីលោកអ្នកបានបំពេញសញ្ញាឆ្នោតរួចរាល់ហើយនោះលោកអ្នកអាចបោះឆ្នោតបានអាចទម្លាក់សញ្ញាឆ្នោតរបស់លោកអ្នកបាននៅក្នុងប្រអប់ទាំងពីរនេះចាអញ្ចឹងខ្ញុំសូមបង្ហាញទីតាំងម្ដងទៀតចាគឺនេះគឺនៅខាងមុខ JFK គឺស្ថិតនៅជិត public notice ឬក៏យើងហៅថាកន្លែងផ្ដាព័ត៌មានសាធារណៈឬក៏នៅខាងមុខCity Hall ឬក៏សាលាក្រុងយើងផ្ទាល់តែម្ដងចា All right, thank you, Tavi. So hopefully you can get your voting ballots in on time. On to our next discussion of updates. We are unfortunately having to make this announcement that trick-or-treating is prohibited in Lowell because of the COVID cases this year. It's just, we are in the red zone and, it's not available to us to be risking people's lives and safety. And we want to make sure that we're protecting our children. So trick-or-treating is canceled, unfortunately. ជាបន្តនេះគឺជាសេចក្តីប្រកាសពីខាងសាលាក្រុងផ្ទាល់ដែលនេះគឺជាការប្រកាសដែលមិនសូវសប្បាយមួយគឺតាក់ទងជាមួយនឹង trick or treat គឺយើងហៅថាការដើរសុំស្ករគ្រាប់របស់កុមារហ្នឹងគឺត្រូវបានហាមឃាត់នៅក្នុងទីក្រុង Lowell ដែលនេះគឺការសម្រេចចិត្តនេះដែរគឺត្រូវបានធ្វើឡើងដោយសារការកើនឡើងយើងឃើញថាចំនួននៃការកើនឡើងនៃ COVID-19 ក៏ដូចជាការស្ថិតនៅក្នុងពណ៌ក្រហមរយៈពេល3សប្តាហ៍មកហើយដែលនេះមិនអនុញ្ញាតមិនផ្ដល់នៅការធានាមួយនៅសុវត្ថិភាពរបស់កុមារីនៅពេលដែលគាត់ដើរសុំស្ករគ្រាប់នឹងនេះគឺជាហេតុផលដែល
ត្រូវឲ្យមានការហាមឃាត់អញ្ចឹងសូមអរគុណដល់ការសហការទាំងអស់គ្នានៅក្នុងការទប់ស្កាត់នៅជំងឺ COVID-19 នេះ Right, thank you, Tavi. And so moving on to our community news and announcements, we have an event to share. This is going to happen on October 29th for the impact of COVID-19 on Greater Boston's Asian communities. And this will involve stories of racism and resilience. It's from 11 a.m. to 12 p.m. and it's a webinar, so you can definitely register. We can post the links and more information in the description box on our Facebook page. But you know, if you want to learn more about the Asian American experiences under COVID, or if you're Asian and you want to find community, definitely consider this event. That's going to happen Thursday, October 29th, 11 a.m. to 12 p.m. អរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមចាចែករំលែកនៅព័ត៌មានសហគមន៍ដែលកំពុងកើតឡើងនានាចាដែលទី1ហ្នឹងគឺជាព័ត៌មានតាក់ទងជាមួយនឹងសិក្ខាសាលាអនឡាញមួយដែលយើងនិយាយអំពីផលប៉ះពាល់នៃ COVID-19 ទៅលើសហគមន៍អាស៊ីនៅក្នុងតំបន់ Boston និងក្រៅពី Boston ទៀតអញ្ចឹងនៅក្នុងចាសិក្ខាសាលានេះដែរគឺយើងនឹងចែករំលែកអំពីរឿងរ៉ាវនានានៃការរើសអើងនិងការចាយើងហៅថាការកម្លាំងចិត្តដែលសហគមន៍អាស៊ីយើងមានដើម្បីតតាំងជាមួយនឹងការរើសអើងនេះអញ្ចឹងដើម្បីចូលរួមទាំងអស់គ្នាចាគឺអាចចុះឈ្មោះបានដែលនាងខ្ញុំនឹងផ្ដល់នៅ link សម្រាប់ចុះឈ្មោះនៅក្នុងប្រអប់ comment របស់យើងឬក៏ post របស់យើងអញ្ចឹងនេះគឺជាកម្មវិធីមួយដែលនឹងធ្វើឡើងនៅថ្ងៃទី29ខែតុលាចាប់ពីម៉ោង11ដល់ម៉ោង12រសៀលហើយនេះគឺជាកម្មវិធីដែលធ្វើឡើងដោយ Asian Community Fund នៃ Boston Foundation ចាអញ្ចឹងសូមគិតថាពុកម៉ែបងប្អូនអាចចូលរួមបានទាំងអស់គ្នាចា All right, thank you, Tavi. And so moving on to the Lowell Public School updates, because Lowell has been in the red zone for the past 2 weeks, the Lowell Public School system have decided that they are going to transition fully into remote learning beginning on Monday, October 19th. Students currently attending school in person will continue to attend in person for the remainder of the week, and the school will be reaching out to the families to support them in any way when transitioning to remote learning. And so moving forward, the school will definitely keep in contact with families and the health professionals to make sure that if they can go back to in-person learning, then they will. But for right now, they are prioritizing the health and safety of both the teachers, the families, and the students. So we hope that you remain patient and stay in this together. ចាអរគុណវ៉ាន់ចាជាព័ត៌មានសំខាន់បន្ទាប់តាក់ទងជាមួយនឹងចាការប្រកាសដ៏សំខាន់ពីខាងសាលារៀនសាធារណៈនៃទីក្រុង Lowell យើងគឺ Lowell Public School ចាតាក់ទងជាមួយនឹងការឆ្លើយតបទៅនឹងការកើនឡើងនៃចំនួន COVID-19 ដែលគួរឲ្យកត់សម្គាល់ក្នុងរយៈពេល3សប្តាហ៍កន្លងទៅនេះខាងសាលារៀននៃទីក្រុង Lowell គឺបានសម្រេចចិត្តថាផ្លាស់ប្ដូររាល់ការសិក្សានៅក្នុងថ្នាក់រៀនទាំងអស់ត្រូវប្ដូរទៅជាការរៀនពីផ្ទះចាប់ពីថ្ងៃច័ន្ទទី19ខែតុលាឆ្នាំ2020ខាងមុខនេះអញ្ចឹងនេះគឺជាព័ត៌មានមួយសម្រាប់ប្រាប់ទៅដល់ឪពុកម្ដាយទាំងអស់ឲ្យបានជ្រាបហើយនឹងកុំមានការយល់ច្រឡំសម្រាប់ថ្ងៃច័ន្ទហ្នឹងគឺយើងអត់មានថ្នាក់ទេនៅសាលារៀនគឺយើងនឹងរៀនពីផ្ទះផ្ទាល់តែម្ដងហើយដោយសារតែការនេះគឺជាថ្ងៃទី19សប្តាហ៍ក្រោយបានចាប់ផ្ដើមអញ្ចឹងសម្រាប់សប្តាហ៍នេះគឺសិស្សានុសិស្សដែលគាត់មានឈ្មោះនៅក្នុងការរៀននៅក្នុងថ្នាក់ផ្ទាល់ហ្នឹងគឺនៅតែបន្តរហូតដល់ថ្ងៃសុក្រតែម្ដងចាអញ្ចឹងថ្ងៃច័ន្ទទើបយើងបដូរទៅជាការរៀនពីផ្ទះអញ្ចឹងខាងសាលាវិញគឺកំពុងតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងខាងសុខភាពសាធារណៈក៏ដូចជាឪពុកម្ដាយដើម្បី
ធ្វើយ៉ាងណាឲ្យគាត់ទទួលបាននូវព័ត៌មានថ្មីបំផុតចាដែលតាក់ទងជាមួយនឹងការសិក្សារបស់កូនរបស់គាត់អញ្ចឹងដើម្បីប្រាប់ថាតើនៅពេលណាគឺជាពេលសមស្របដែលអាចឲ្យសិស្សានុសិស្សទាំងអស់គាត់ចូលរៀននៅក្នុងថ្នាក់វិញបានសម្រាប់ពេលនេះដែរគឺមានត្រឹមតែការរៀនតាមអនឡាញឬក៏យើងហៅថាការរៀនពីផ្ទះតែប៉ុណ្ណោះចាអញ្ចឹងសូមអរគុណដល់ការសហការរបស់ក្រុមគ្រួសារទាំងអស់ Thank you, Tavi. And so on Monday at 6 p.m., please join Superintendent Joel Boyd, head of school Michael Fiato, architects and project managers for a presentation detailing the project's design, schedule of construction, student safety during construction, the benefits and impacts of each graduating class, and other key details on Monday, October 19th, 6 p.m. via Zoom. The passcode is 022902, or you can watch it on the LTC channel, channel 99, or on ltc.org. And so if you are interested in learning more about what the community and the head of school is doing to improve Lowell High School, please do so and check it out then. ចាអរគុណវ៉ាន់ជាបន្តគឺជាព័ត៌មានតាក់ទងជាមួយនឹងគម្រោងមួយតាក់ទងនឹងសាលា High School នៃទីក្រុង Lowell នេះគឺជាចាវេទិកាផ្ដល់ព័ត៌មានមួយរបស់ខាងសាលារៀន Low Public School ហ្នឹងដែលមាន Superintendent Joel Boyd ក៏ដូចជាប្រធាននៃសាលា Michael Fiato អ្នកអក្ខតិចក៏ដូចជាអ្នកគ្រប់គ្រងគម្រោងផងដែរដើម្បីមកចែករំលែកនៅអំពីគម្រោងសាលារៀននេះដែរចាអញ្ចឹងដើម្បីចូលរួមចានេះគឺជាការផ្ដល់ព័ត៌មានតាមរយៈ Zoom ចាគឺនៅថ្ងៃច័ន្ទទី19ខែតុលានៅវេលាម៉ោង 6 ល្ងាចអញ្ចឹងដើម្បីចូលរួមបានគឺអាចចុះឈ្មោះបានតាមរយៈ Zoom ហ្នឹងហើយដោយចុចទៅ link Zoom ហ្នឹងហើយដែលយើងអាចដាក់ passcode 022902ដើម្បីចូលរួមឬក៏បើសិនជាលោកអ្នកមានទូរទស្សន៍វិញគឺអាចចូលរួមមើលបានផងដែរនៅ LTC ប៉ុស្តិ៍លេខ 99 ឬក៏ចូលទៅ ltc.org ក៏បានដែរចា Thank you for that. And moving on to our next announcement, this one will be a fun one because it's especially targeting the Khmer community, the Asian community, and the Boston Asian American Film Festival presents an especially mouth-watering official selection in the Donut King documentary about the rise, fall, and rise again of a Cambodian refugee who escaped genocide and overcame poverty to build a life for himself and hundreds of other immigrant families by baking America's favorite pastry and building an unlikely empire of donut shops. Unfortunately, there won't be any samples, but you can definitely join everyone else at the Boston Asian American Film Festival at baaff.org to watch the film. Yeah, so you can go to www.baaf.org/thedonutking. And we have a special guest moderator. It's going to be Savannah Pau with Alice Gu and Wayne Ye to facilitate the discussions afterward. ចាអរគុណវ៉ាន់ព័ត៌មានបន្តគឺជាព័ត៌មានសប្បាយចាតកតងជាមួយនឹងចាព័ត៌មានឯកសាររឿងឯកសារមួយតកតងជាមួយនឹងយើងហៅថាស្ដេចដូណាត់អញ្ចឹងនាងខ្ញុំសូមលើកឡើងបន្តិចដោយសារពាក្យស្ដេចដូណាត់ហ្នឹងគឺវាមានរឿងវាដោយសារខ្មែរយើងគឺភាគច្រើនដែលគេដឹងមកគឺថាយើងមានសហគមន៍ខ្មែរយើងច្រើនដែលគាត់មានជាម្ចាស់នៃហាងដូណាត់អញ្ចឹងសម្រាប់រឿងឯកសារដែលហៅថាស្ដេចដូណាត់នេះដែរគឺជារឿងមួយដែលនិយាយអំពីការរស់ឡើងវិញការធ្លាក់ចុះនិងការកើនឡើងវិញនៃជីវិតរបស់ជនភៀសខ្លួនខ្មែរយើងហ្នឹងដែលគាត់បានគេចផុតពីការសម្លាប់រង្គាលនៃរបបប្រល័យពូជសាសន៍នៅស្រុកខ្មែរតែគាត់បានមកដល់សហរដ្ឋអាមេរិកនេះគាត់មិនត្រឹមតែជួយខ្លួនឯងទេគាត់អាចក្លាយទៅជាម្ចាស់នៃហាងដូណាត់ហើយក៏អាចជួយជំរុញជែងដល់សហគមន៍ដែលជាអ្នកជនភៀសខ្លួនដទៃទៀតឲ្យមានហាងដូណាត់ដូចគាត់ដែរអញ្ចឹងរឿងនេះដែរគឺជារឿងមួយដែលបង្ហាញពីការតស៊ូរបស់
ខាងខ្មែរយើងដែលគាត់មកតាំងពីសម័យមួយដែលដែលពិបាករស់នៅតែគាត់អាចតស៊ូរហូតដល់ចាទៅមានហាងដូណាត់អញ្ចឹងចង់ដឹងថាដំណើរជីវិតរបស់គាត់មានរបៀបណាដែរសូមចូលរួមទស្សនាទាំងអស់គ្នានៅវេលាម៉ោង 1 រសៀលនៅថ្ងៃទី 24 ខែតុលាខាងមុខហើយយើងដឹងថានេះគឺជាការនិយាយអំពី donut shop ប៉ុន្តែយើងអត់មាន donut ដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទេប៉ុន្តែយើងមានការពិភាក្សាមួយនៅចុងបញ្ចប់នៃការបង្ហាញរឿងនេះផងដែរដែលរឿងនេះផងដែរដែលការពិភាក្សានេះផងដែរគឺនឹងនឹងមានការចូលរួមពីអ្នកដឹកនាំរឿងផ្ទាល់គឺ Alice Gu អ្នកដែលគាត់ធ្វើការនៅក្នុងសហគមន៍មានឈ្មោះថា Wayne ក៏ដូចជាហើយនឹងមានវត្តមានរបស់ប្រធានសមាគមខ្មែរយើងគឺលោកសវណ្ណពៅដែលនឹងជាអ្នកធ្វើការ facilitate ឬក៏ moderate នៅក្នុងការពិភាក្សានេះផងដែរអញ្ចឹងសូមកុំភ្លេចចាចូលរួមទាំងអស់គ្នាហើយលោកអ្នកអាចទៅយកសម្បត្តិឬក៏ទៅទិញសម្បត្តិរបស់លោកអ្នកបាននៅ www.baaff.org/thedonutking ចា Okay, looking forward to it and hope that you will join everyone else watching the show. And so the next news and announcement we have is for specifically targeting women who own restaurants. If you are looking for assistance and trying to get some sort of scholarship, please join the Massachusetts Conference for Women, Massachusetts Restaurants Association, and Chef Joanne Chang to announce $250,000 initiative to support women-owned restaurants. For more information, you can find that in the description box that we will post, or you can email Alexa Bluth, abluth@conferenceforwomen.org, or the Massachusetts Restaurants Association, jp@iucboston.com. ចាអរគុណបានព័ត៌មានបន្តគឺតកតងជាមួយនឹងឱកាសជំនួយមួយដែលគឺគេធ្វើឡើងសម្រាប់restaurant ឬក៏យើងហៅថាហាងភោជនីយអាហារដែលមានម្ចាស់ជាមនុស្សស្រីអញ្ចឹងនេះគឺជាឱកាសមួយសម្រាប់ដូចថាយើងហៅថាសហគ្រិនសិទ្ធិជាស្ត្រីរបស់យើងដែលគាត់ជាម្ចាស់ហាងអាហារនានានៅក្នុងរដ្ឋ Massachusetts ទាំងមូលដែលក្នុងនោះយើងមាន law យ៉ាងដែរខ្ញុំដឹងថាយើងមានហាងមួយចំនួនដែលមានអ្នកដឹកនាំឬក៏យើងហៅថាម្ចាស់ជាមនុស្សស្រីអញ្ចឹងនេះគឺជាឱកាសមួយសម្រាប់ពួកគាត់នៅក្នុងការទទួលបាននៅជំនួយដែលនេះគឺជាការចូលរួមនៅក្នុង Conference Massachusetts Conference for Women Massachusetts Restaurant Association and Chef Joanne Chang អញ្ចឹងខាងភាគីទាំង3នេះគឺមាន Massachusetts Conference for Women Massachusetts Restaurant Association ក៏ដូចជាមេចុងភៅ Joanne Chang ដែលគាត់នឹងចូលរួមជាមួយគ្នាដើម្បីប្រកាសអំពីគម្រោងផ្ដល់ថវិកាចំនួន$250,000ដើម្បីចូលរួមគាំទ្រដល់យើងហៅថាហាងអាហារដែលមានមនុស្សស្រីជាម្ចាស់អញ្ចឹងនេះគឺជាឱកាសមួយដ៏ល្អសម្រាប់មនុស្សស្រីរបស់យើងនៅក្នុងការទទួលបាននៅជំនួយនេះអញ្ចឹងដើម្បីព័ត៌មានបន្ថែមសូមកុំភ្លេចទំនាក់ទំនងទៅខាង Massachusetts Conference for Women តាម email abluth@conferenceforwomen.org ឬក៏ Massachusetts Restaurant Association តាមរយៈ jp@iucboston.com ចា៎ Thank you, Tavi. And that concludes the end of our community updates. We will move on to our civic engagement updates from the CMAA programs. For the census, we are actually at the deadline for the census today, actually at 6 a.m. So we want to thank you for working hard and filling out the census. And if you did some sort of phone banking or telling your friends to fill out the census, that is very much appreciated. And so moving forward for the next 10 years, that will determine how much money and support that we get to fund for public schools, the roads, and other public goods. Okay. ចាអរគុណវ៉ាន់
ជាបន្តគឺយើងសូមចែករំលែកនៅព័ត៌មានតាក់ទងជាមួយនឹងកម្មវិធីរបស់សមាគមខ្មែរយើងផ្ទាល់ដែលកម្មវិធីទី1គឺតាក់ទងជាមួយនឹង CENSUS ក៏ដូចជា Civic Engagement ដែលតាក់ទងជាមួយនឹង CENSUS ហ្នឹងគឺយើងសូមប្រកាសថានៅថ្ងៃនេះដែរគឺនៅម៉ោង 6 ព្រឹកនេះគឺជាពេលវេលាចុងក្រោយដែលយើងអាចចូលរួមនៅក្នុងការរាប់ក្នុងជំរឿនឆ្នាំ 2020 នេះអញ្ចឹងយើងសូមអរគុណដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដែលបានចូលរួមនៅក្នុងការរាប់នៅក្នុងជំរឿនឆ្នាំ 2020 នេះគឺជាការរាប់មួយដែលមានសារៈសំខាន់បំផុតសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់យើងដែលនាងខ្ញុំសូមរំលឹកម្ដងទៀតការរាប់នេះគឺនឹងបានន័យថាយើងនឹងទទួលបានជំនួយដែលនឹងអាចជួយយើងលើផ្នែកនានាដូចជាហេដ្ឋារចនាសម្ព័ន្ធនៅក្នុងទីក្រុងយើងដូចជាផ្លូវថ្នល់សាលារៀនគឺសុទ្ធតែតាក់ទងជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់យើងអញ្ចឹងខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមនៅក្នុងការបំពេញនៅជំរឿនឆ្នាំ 2020 នេះចា៎ And then the elections, we can't forget about the elections. Again, it's going to be on November 4th, but you need to make sure that you are registered to vote. If you haven't done so, or you just want to check to see whether or not you are registered, you can go to vote.org and please register before October 24th. And then if you are registered and you say that you want to vote by mail from the comfort of your own home, you can definitely apply for a vote by mail application before October 20th. And you can go to vote.org for more information about that. And then on November 3rd, you can go to your polling places or send in your ballots at the City Hall or put it in the ballot boxes that you saw earlier before November 3rd, 8 p.m. And if you need help with voter registration, vote by mail applications, or rides to the poll, you can contact CMAA at 978-454-6200 or email me at vma@cmaalowell.org. ចាអរគុណវ៉ាន់ជាបន្តគឺជាព័ត៌មានតាក់ទងជាមួយនឹងការបោះឆ្នោតផងដែរនេះគឺជារូបភាពដ៏ស្រស់ស្អាតដើម្បីរំលឹកដល់សហគមន៍ខ្មែរយើងកុំឲ្យភ្លេចទៅបោះឆ្នោតអញ្ចឹងនាងខ្ញុំសូមលើកឡើងនៅសំណួរ3សំខាន់ដែលពុកម៉ែបងប្អូនត្រូវសួរខ្លួនឯងនៅក្នុងរដូវបោះឆ្នោតនេះចាអញ្ចឹងទី1គឺត្រូវសួរខ្លួនឯងថាតើអ្នកបានចុះឈ្មោះតើសួរខ្លួនឯងថាតើខ្ញុំបានចុះឈ្មោះហើយឬនៅហើយបើសិនជាយើងអត់ទាន់បានចុះឈ្មោះទេយើងចង់ដឹងឬក៏ចង់ដឹងថាយើងចុះឈ្មោះឬនៅគឺអាចទៅកាន់ vote.org បានហើយកុំភ្លេចចាយើងត្រូវចុះឈ្មោះត្រឹមថ្ងៃទី24ខែតុលាអញ្ចឹងថ្ងៃទី24ខែតុលាគឺជាថ្ងៃចុងក្រោយដែលយើងអាចចុះឈ្មោះបោះឆ្នោតបានអញ្ចឹងយើងត្រូវចំណាំនៅថ្ងៃនេះផ្ទាល់ចាហើយទី2យើងត្រូវសួរខ្លួនឯងថាតើខ្ញុំចង់បោះឆ្នោតតាមប្រអប់សម្បត្តិឬក៏អត់ឬក៏យើងអាចសួរថាតើយើងនៅថ្ងៃហ្នឹងនៅថ្ងៃទី3ខែតុលាខែវិច្ឆិកាហ្នឹងយើងមានធុរៈរវល់ដែរឬទេហើយបើសិនជាយើងមានធុរៈរវល់យើងអាចបោះឆ្នោតបានអញ្ចឹងយើងអាចស្នើសុំឲ្យមានការបោះឆ្នោតតាមប្រអប់សម្បត្តិអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់សួរសំណួរនេះហើយយើងគិតថាយើងចង់ធ្វើការបោះឆ្នោតតាមប្រអប់សម្បត្តិនោះលោកអ្នកត្រូវដាក់ពាក្យស្នើសុំឲ្យមានការឲ្យគេផ្ដល់នៅសម្បត្តិសញ្ញាឆ្នោតតាមប្រអប់សម្បត្តិឲ្យផ្ញើមកផ្ទះយើងអញ្ចឹងការចុះឈ្មោះនេះដែរគឺយើងត្រូវធ្វើឡើងត្រឹមថ្ងៃទី20ខែតុលាអញ្ចឹងថ្ងៃទី20ខែតុលាគឺ5ថ្ងៃទៀតទេអញ្ចឹងនេះគឺជាពេលវេលា countdown ណាដែលយើងហៅថារាប់ថយក្រោយ5ថ្ងៃណាអញ្ចឹង5ថ្ងៃនេះគឺជាឱកាសដែលយើងអាចទទួលបាននៅសញ្ញាឆ្នោតតាមប្រអប់សម្បត្តិបានសំណួរទី3ចាមិនសំណួរគឺចំណុចទី3បើសិនជាយើងសម្រេចថាយើងទៅបោះឆ្នោតកុំភ្លេចថ្ងៃទី3ខែវិច្ឆិកាគឺជាថ្ងៃបោះឆ្នោតហើយត្រៀមខ្លួនថាយើងត្រូវគិតថាថ្ងៃទី3ខែវិច្ឆិកាហ្នឹងគឺដល់ថ្ងៃបោះឆ្នោតយើងកុំភ្លេចទៅបោះឆ្នោតហើយឬក៏បើសិនជាយើងបោះឆ្នោតតាមប្រអប់សម្បត្តិហ្នឹងគឺខាងប្រអប់សម្បត្តិហ្នឹងគឺយើងអាចទម្លាក់នៅសញ្ញាឆ្នោតរបស់យើងត្រឹមថ្ងៃទី3វិច្ឆិកាឬក៏យើងបើសិនជាយើងមានរវល់មុនហ្នឹងគឺយើងអាចដូចថាយើងត្រៀមខ្លួនទម្លាក់មុនក៏បានដែរព្រោះវាអត់ចាំបាច់ដល់ថ្ងៃ3ហ្នឹងតែម្ដងឯងដូចនាងខ្ញុំបានបង្ហាញនៅខាងមុខដែរគឺយើងមានប្រអប់ទម្លាក់សញ្ញាឆ្នោតរបស់យើងនៅខាងមុខទីក្រុងខាងមុខ City Hall ឬក៏យើងហៅថាសាលាក្រុងយើងហ្នឹងអញ្ចឹងយើងអាចទម្លាក់នៅពេលណាក៏បានដែរមិនបាច់ចាំដល់ថ្ងៃ3វិច្ឆិកាទេ
ចាអញ្ចឹងសូម complete ចាចូលរួមបោះឆ្នោតទាំងអស់គ្នាហើយសួរសំណួរខ្លួនឯងចំនួន3នេះចាហើយក៏យើងចង់ប្រាប់ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរថាសមាគមខ្មែរក៏ជួយដល់ពុកម៉ែបងប្អូនទាំងអស់ដែលគាត់ចង់ចុះឈ្មោះបោះឆ្នោតចង់ដាក់ពាក្យបោះឆ្នោតតាមប្រអប់របស់គាត់ក៏ដូចជាត្រូវការជំនួយក្នុងការជូនទៅមណ្ឌលបោះឆ្នោតផងដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការជំនួយខាងលើនេះចាសូម complete ទូរស័ព្ទមកវ៉ាន់ទំនាក់ទំនងមកវ៉ាន់បានតាមរយៈលេខទូរស័ព្ទ 978 459 6200 ឬ email ទៅកាន់ vmar@cmaalaw.org ផងដែរចាអញ្ចឹងសូម complete ចាចូលរួមបោះឆ្នោតឲ្យបានច្រើនទាំងអស់គ្នា Right, and so now let's say you're already all set to vote and you know what to do, and if you are looking to help other people get out the vote and go vote on time, you can sign up to phone bank with other people in the community with Lowell Votes. You can go to tinyurl.com/LowellGOTV for 11-3-20, and this will help us make sure that everyone else knows when to vote, how to vote, and where to vote. Okay. អរគុណវ៉ាន់ជាបន្តនេះគឺសម្រាប់អ្នកដែលគាត់ចង់ចូលរួមនៅក្នុងការធ្វើយ៉ាងណាឲ្យសហគមន៍យើងបោះឆ្នោតឲ្យបានកាន់តែច្រើនអញ្ចឹងបើសិនជាលោកអ្នកចង់ចូលរួមចាយើងមានការទូរស័ព្ទរំលឹកសហគមន៍យើងឲ្យចេញទៅបោះឆ្នោតយើងហៅថា go out to vote phone banking អញ្ចឹងដើម្បីចុះឈ្មោះចូលរួមនៅក្នុងកម្មវិធីនេះដែរជាមួយនឹងអ្នកស្ម័គ្រចិត្តដទៃទៀតដើម្បីរំលឹកសហគមន៍យើងពីការបោះឆ្នោតនេះសូមចូលទៅកាន់tinyurl.com/lowellgotv for FOR 11320 ឬក៏ដោយដែលខ្ញុំបានបង្ហាញនៅលើអេក្រង់នេះលោកអ្នកអាចថតឬក៏អាចកត់ត្រាទុកចាដើម្បីចាចូលរួមចុះឈ្មោះនៅក្នុងការទូរស័ព្ទរំលឹកសហគមន៍របស់យើងអំពីការបោះឆ្នោតនេះឬក៏ពុកម៉ែបងប្អូនក៏អាចចូលទៅកាន់ link ដែលយើងនឹងភ្ជាប់ជាមួយនឹង post របស់យើងផងដែរចា Thank you, Tavi. And another part of elections when you're voting is not only voting for, let's say, the presidency or your representative in your districts, it's also about voting for your ballot questions. And the first question that is on the ballot is the right to repair law. And if you vote for yes in that question, this would allow car owners and independent car repair shops to access data to repair new cars. So if you were to go to a small dealer or like a repair shop, then they can have information to your car from like a large network. If you vote no, then there's no new changes. This means that it's exclusive to car manufacturers for like if you go to Toyota or like Tesla or something, then they would just simply have your data and no one else. So expanding access to data for new cars would allow consumers to choose where to take their vehicles for repairs and keep smaller shops in business. And if you say no, this could also mean expanding access to information beyond car manufacturers and would risk security of personal driving data. So knowing this, you can make your own decision. For question number 2, it is the ranked choice voting initiative. And if you vote for yes for this, this means that when you're voting for the next primary and general elections for the federal and state level, you will simply say, let's say Bobby is my first choice and Elena is my second choice. So that way you have many choices and everyone would choose the one with the most votes. And if you say no, then there wouldn't be any changes. The ranked choice voting, some would say against this ballot is a complicated change and it might be messy and decrease voter participation. So with that being said, you are capable of making your own choice and we encourage that you do vote on these questions on November 3rd. ចាអរគុណវ៉ាន់ចាជាបន្តគឺតកតងជាមួយនឹងការបោះឆ្នោតនេះដែរគឺយើងឃើញថានៅក្នុងការបោះឆ្នោតមិនមែនមានតែត្រឹមថាយើងបោះឆ្នោតឲ្យបុគ្គលណាមួយដើម្បីមកធ្វើជាអ្នកដឹកនាំរបស់យើងគឺយើងក៏ត្រូវបោះឆ្នោតទៅលើសំណួរមួយចំនួនដែលសម្រាប់ទីក្រុង Lowell យើងនេះគឺយើងមានសំណួរ2ចាគឺដែលសំណួរទី1ហ្នឹងគឺនិយាយអំពីច្បាប់ស្ដីពីសិទ្ធិជួសជុល
ចាបើសិនជាយើងបោះឆ្នោតចឹងមានពីរករណីបើសិនជាយើងបោះឆ្នោតថាបាតឬចាស់ហ្នឹងគឺយើងអនុញ្ញាតឲ្យម្ចាស់រថយន្តនិងយានដ្ឋានឯករាជ្យចូលមើលទិន្នន័យដើម្បីជួសជុលរថយន្តរបស់អ្នកបើសិនជាអ្នកបោះឆ្នោតថាទេនោះគឺបានន័យថាអ្នកគឺរក្សាទុកសិទ្ធិទាំងស្រុងឲ្យរោងចក្រផលិតរថយន្តរក្សាទុកទិន្នន័យសម្រាប់ការជួសជុលរថយន្តអញ្ចឹងសម្រាប់អ្នកដែលគ្រប់គ្រងនៅសំណួរមួយនេះគឺចាអ្នកសម្រាប់អ្នកគ្រប់គ្រងនៅច្បាប់ស្តីពីសិទ្ធិជួសជុលហ្នឹងគឺបានលើកឡើងថាបើអនុញ្ញាតឲ្យចូលមើលទិន្នន័យរថយន្តថ្មីគឺអនុញ្ញាតឲ្យអ្នកទិញមានសិទ្ធិជ្រើសរើសកន្លែងជួសជុលរថយន្តឯណាក៏បាននឹងជួយឲ្យយានដ្ឋានតូចតាចអាចរកស៊ីបានដែរសម្រាប់អ្នកជំទាស់ពីសំណួរទី1នេះគឺបានលើកឡើងថាបើអនុញ្ញាតឲ្យអ្នកផ្សេងចូលទៅមើលទិន្នន័យរថយន្តលើសពីខាងរោងចក្រគឺធ្វើឲ្យប៉ះពាល់ដល់សន្តិសុខទិន្នន័យផ្ទាល់ខ្លួននិងរបស់អ្នកបើកបររួមទាំងទីតាំងដែលគាត់កំពុងធ្វើដំណើរផងដែរអញ្ចឹងនេះគឺជាសំណួរមួយដែលពុកម៉ែបងប្អូនអាចយកទៅគិតបានថាតើណាមួយគឺជាជំរើសដែលពុកម៉ែបងប្អូនពេញចិត្តសំណួរទី2គឺគំនិតផ្ដួចផ្ដើមអំពីការបោះឆ្នោតតាមលំដាប់ថ្នាក់ពេញចិត្តចាដែលបើសិនជាពុកម៉ែបងប្អូនបោះឆ្នោតថាបាតឬចាស់គឺនោះគឺគ្រប់គ្រងប្រព័ន្ធបោះឆ្នោតតាមលំដាប់ថ្នាក់នៃការបំពេញនៃការពេញចិត្តបេក្ខជនសម្រាប់ការបោះឆ្នោតបឋមនិងបោះឆ្នោតទូទៅថ្នាក់ជាតិនិងថ្នាក់រដ្ឋហើយបើសិនជាបោះឆ្នោតថាទេគឺរក្សាទុកនៅប្រព័ន្ធបច្ចុប្បន្នសម្រាប់បេក្ខជនតែមួយប៉ុណ្ណោះអញ្ចឹងសម្រាប់អ្នកគ្រប់គ្រងនៃសំណួរទី2នេះគឺបាននិយាយថានៅលើសន្លឹកឆ្នោតអ្នកអាចបោះឆ្នោតឲ្យតែបេក្ខជនតែម្នាក់គត់ដោយអ្វីដែលធ្លាប់ធ្វើពីមុនឬអ្នកអាចដាក់ចំណាត់ថ្នាក់លេខ1ដល់លេខ2ឬនិងលេខ3បើបេក្ខជនដែលអ្នកពេញចិត្តមិនអាចឈ្នះបានគេនឹងរាប់សន្លឹកឆ្នោតអ្នកសម្រាប់ជ្រើសរើសលេខ2ទៀតដើម្បីដូច្នេះសន្លឹកឆ្នោតរបស់អ្នកកាន់តែមានន័យប្រព័ន្ធថ្មីនេះនឹងធានាយ៉ាងណាឲ្យអ្នកដែលមានសម្លេងគ្រប់គ្រងភាគច្រើនគឺជាប់ឆ្នោតរីឯអ្នកចំទាស់វិញបានលើកឡើងថាប្រព័ន្ធបោះឆ្នោតតាមចំណាត់ថ្នាក់ពេញចិត្តបេក្ខជននេះគឺជាការកែប្រែដ៏ស្មុគស្មាញមិនសាមញ្ញដោយប្រព័ន្ធមានស្រាប់ប្រព័ន្ធថ្មីនេះដែរនឹងអាចធ្វើឲ្យមានអំពើពុករលួយនិងថយអ្នកបោះឆ្នោតនិងប៉ះពាល់ដល់លទ្ធផលបោះឆ្នោតអញ្ចឹងដូចគ្នាដែរចំពោះសំណួរទី2ពុកម៉ែបងប្អូនអាចយកទៅគិតពិចារណាថាតើពុកម៉ែបងប្អូននឹងឆ្លើយថាបាទឬចាស់ឬក៏ទេចំពោះចម្លើយទាំងពីរនេះចាអញ្ចឹងសម្រាប់សំណួរនេះដែរពុកម៉ែបងប្អូនចាអាច screenshot ឬក៏ចាអាចថតទុកមើលក៏បានចាតាមតែពុកម៉ែបងប្អូនអាចចាកំណត់ចំណាំតាមវិធីងាយស្រួលរបស់ខ្លួនឯងអញ្ចឹងណាអញ្ចឹងសូមកុំភ្លេចចាការបោះឆ្នោតគឺមិនមែនតែបោះឆ្នោតសម្រាប់បុគ្គលទេក៏សម្រាប់សំណួរទាំងពីរនេះផងដែរ Thank you, Tavi. And before we move on to the reminder about the Southeast Asian deportation, we do have an announcement that starting next week, we will bring in guest speakers to kind of just talk about why they vote. And hopefully, maybe you recognize these people in the community, or maybe you'll learn about new community members. But hopefully, we all get together and gather our reasons to vote. Okay អរគុណបានអញ្ចឹងមុននឹងយើងឈានចូលទៅដល់ព័ត៌មានបន្ទាប់ដែលតាក់ទងជាមួយនឹងការនិរទេសអញ្ចឹងយើងក៏សូមចែករំលែកនៅកម្មវិធីខ្លីថ្មីមួយដែលយើងនឹងបូកបញ្ចូលនៅក្នុងកម្មវិធីទូរទស្សន៍ប្រចាំសប្តាហ៍នៅសប្តាហ៍ក្រោយនេះដែលនេះគឺជាកម្មវិធីមួយខ្លីមួយដែលយើងនឹងលើកឡើងអំពីហេតុផលដែលអ្នកទៅបោះឆ្នោតគឺយើងហៅថា hashtag ខ្ញុំបោះឆ្នោតពីព្រោះឬក៏ I vote because ឬក៏ hashtag why do I vote or why you go out to vote អញ្ចឹងនេះគឺជាឱកាសមួយដែលយើងនឹងផ្ដល់ជាវេទិកាសម្រាប់អ្នកដែលគាត់នៅក្នុងសហគមន៍យើងដែលអាចជាអ្នកដែលលោកអ្នកស្គាល់មកចែករំលែកនៅហេតុផលដែលគាត់បានទៅបោះឆ្នោតឬក៏នឹងទៅបោះឆ្នោតដូច្នេះចាសូមកុំភ្លេចចូលរួមទាំងអស់គ្នានៅសប្តាហ៍ក្រោយចា Great, looking forward to it. And now moving on to the Southeast Asian deportation update. Again, CMAA offers help to those at risk of or are being deported. If you know any family members or friends who have a deportation notice,
you can definitely get them started and connected to legal services by contacting us at 465 School Street, Lowell 01851, or call us at 978-454-6200. All information will be kept confidential between CMAA and the client as we move forward and connect them to legal services. អរគុណជាព័ត៌មានបន្តគឺជាព័ត៌មានតាក់ទងជាមួយនឹងសេវាកម្មដែលសមាគមខ្មែរយើងផ្ដល់ជូនផងដែរនេះគឺជាជំនួយដែលយើងផ្ដល់ដល់អ្នកដែលគាត់ប្រឈមនឹងការនិរទេសឬក៏យើងហៅជាភាសាអង់គ្លេសថា deportation អញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានស្គាល់អ្នកណាឬក៏បើសិនជាអ្នកដែលកំពុងតាមដានទស្សនានឹងកំពុងតែប្រឈមនឹងការនិរទេសលោកអ្នកអាចទំនាក់ទំនងមកយើងបានដើម្បីឲ្យសមាគមខ្មែរជួយភ្ជាប់អ្នកទៅកាន់សេវាផ្នែកច្បាប់ដើម្បីឲ្យអ្នកចាប់ផ្ដើមសំណុំរឿងដើម្បីមកជួបពិគ្រោះជាមួយយើងបានលោកអ្នកអាចទូរស័ព្ទមកយើងនៅលេខទូរស័ព្ទ 978 4596200 នៅរាល់ម៉ោងធ្វើការឬក៏មកជួបយើងផ្ទាល់នាងខ្ញុំសូមទោសដោយសារឥឡូវនេះ COVID-19 យើងអាចជួបតាមរយៈតែទូរស័ព្ទឬក៏តាមការណាត់ទុកមុនតែប៉ុណ្ណោះចាអញ្ចឹងសូមទូរស័ព្ទមកយើងបាននៅតាមលេខទូរស័ព្ទ 978 4596200 ហើយនាងខ្ញុំក៏សូមបញ្ជាក់ផងដែរថារាល់ព័ត៌មានទាំងអស់ដែលលោកអ្នកនឹងចែករំលែកជាមួយសមាគមខ្មែរគឺនឹងត្រូវរក្សាការសម្ងាត់ជាដាច់ខាតចា Thank you, Tavi. And that concludes the end of the updates on Southeast Asian deportation. Moving on to the Monorom program, we are still looking for a full-time Monorom family support staff. If you're interested or like don't even know about the program, you can definitely email your questions to lvong@cmalowell.org. If you are looking to apply, still reach out to that same email. If you have questions, you can always just call us at 978-454-6200. អរគុណវ៉ាន់ចាជាបន្តគឺតកតងជាមួយនឹងឱកាសការងារសម្រាប់ Monorom Family Support Program អញ្ចឹងយើងកំពុងតែស្វែងរកបេក្ខជនសម្រាប់បំពេញនៅមុខងារជាបុគ្គលិកពេញម៉ោងសម្រាប់កម្មវិធី Monorom Family Support Program បើសិនជាមានពុកម៉ែបងមានបេក្ខជនណាដែលគាត់ចាប់អារម្មណ៍ចាសូម complete email resume ក៏ដូចជា cover letter ទៅកាន់ lowellma.gov ដើម្បីបង្ហាញពីចំណាប់អារម្មណ៍របស់លោកអ្នកនៅក្នុងការងារមួយនេះចា Thank you. So moving on to the wraparound service, again, for the health and safety of everyone, the staff and the clients and community members, there are no walk-in allowed during this time, but there will be appointments. So if you want to get an appointment for any of our programs, you can call or text 401-405-1103 to make an appointment. And we hope that you understand and be patient with us as we are trying to keep everyone safe. ចាអរគុណវ៉ាន់ជាបន្តគឺតកតងជាមួយនឹងកម្មវិធីសេវាកម្មសហគមន៍របស់យើងផ្ទាល់តែម្ដងដែលយើងសូមរំលឹកក៏ដូចជាប្រកាសទៅប្រាប់សហគមន៍របស់យើងឲ្យដឹងថាសមាគមខ្មែរនឹងមិនអនុញ្ញាតការមកទទួលសេវាកម្មដោយមិនមានការណាត់ជួបនោះទេអញ្ចឹងយើងសូមស្នើសុំទៅពុកម៉ែបងប្អូនទាំងអស់បើសិនជាចង់ចាមកជួបជាមួយយើងផ្ទាល់ចាសូម complete ទូរស័ព្ទឬក៏ផ្ញើសារទៅលេខ 401-405-1103 ដើម្បីដាក់ការណាត់ជួបដោយសារយើងមិនអាចអនុញ្ញាតឲ្យមានការជួបដោយមិនមានការណាត់ជួបដើម្បីនៅក្នុងកាលៈទេសៈដែលចាយើងការកើនឡើងនៃ COVID-19 នេះទេអញ្ចឹងយើងសូមអរគុណសម្រាប់ការយោគយល់របស់អ្នកហើយក៏យើងអរគុណសម្រាប់ការសហការនៅក្នុងការរក្សាសុវត្ថិភាពរបស់យើងទាំងអស់គ្នាផងដែរចា៎ Thank you. And then with our events and more updates, CMAA is honored to be part of the Give a Click program by the We Share a Common Thread Foundation, hosted by Jean Dot Credit Union. So this is a fundraising opportunity where you get to pick which nonprofit that you want to donate the money to. And so if we receive your click, we could receive $1,500 to support our foundation in the work that we do. You can definitely go support us
at weshareacommonthread.org/give-a-click. អរគុណវ៉ាន់ជាបន្តគឺតកតងជាមួយនឹងឱកាសដើម្បីជួយទៅដល់សមាគមខ្មែរយើងដូចយើងខ្ញុំបានបង្ហាញនៅកាលពីសប្តាហ៍មុនគឺយើងមានភាពងាយស្រួលយើងគ្រាន់តែចូលទៅខ្ញុំគិតថា weshareacommonthread.org ដើម្បីបោះឆ្នោតឲ្យសមាគមខ្មែរនៅក្នុងចំណោមអង្គការពីរផ្សេងទៀតដែលយើងដែលបើសិនជាសមាគមខ្មែរយើងទទួលបាននៅការបោះឆ្នោតច្រើនជាងគេនោះយើងនឹងទទួលបាននៅការនៅទឹកប្រាក់ចំនួន$1,500ពីWe Share the Common Thread អញ្ចឹងនេះកម្មវិធីនេះផងដែរក៏យើងសូមអរគុណដល់ Genre Credit Union ដែលបានផ្ដល់ឱកាសដល់យើងដើម្បីចូលរួមនៅក្នុងកម្មវិធីនេះចា៎ Thank you, Tavi. And then again, with the fundraising kind of trend, we are partnering up with Here to Stay, the Cultural Shock Apparel, clothing apparel site, where we are partnering up with other nonprofits such as the Uncle Dance Troupe, the Kindred Project, Lowell Community Health Center, Mill City Grows, where if you buy one of our shirts with our logos on it for $20, we will get half of the money to support our projects. And you get a shirt in return. So we have the blue one that you see here on screen, and we also have a black one. If you're interested, you can definitely go to www.culturalshockapparel.com/here-to-stay. And yep. Okay អរគុណវ៉ាន់សម្រាប់ការចែករំលែកនៅព័ត៌មានបន្ទាប់នេះគឺតកតងជាមួយនឹងការចូលរួមជួយដល់សមាគមខ្មែរផងដែរគឺជាការជាវនៅអាវយឺតដែលមាន logo សមាគមខ្មែរជាវិធីមួយដែលអាចជួយដល់សមាគមខ្មែរក៏ដូចជាហាងសម្លៀកបំពាក់ຂະຫນាត់ក្នុងតំបន់របស់យើងដែលហៅថា Culture Shock Apparel ផងដែរអញ្ចឹង Here to Stay Project ឬក៏ហៅថាគម្រោង Here to Stay របស់ Culture Shock គឺជាការប្រារព្ធអបអរសាទរនៅខួបទី10របស់ហាង Culture Shock Apparel នេះដែលនៅក្នុងនោះដែរគឺគាត់បានចូលរួមជាមួយនឹងអង្គការចំនួន5ដែលក្នុងនោះគឺមានសមាគមខ្មែរផងដែរដើម្បីទទួលបាននូវកម្រៃពីការលក់អាវយឺតរបស់គាត់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ចូលរួមនៅក្នុងកម្មវិធីនេះពុកម៉ែបងប្អូនអាចចូលទៅកាន់ www.culturalshockapparel.com/here-to-stay ដើម្បីទិញនៅអាវដែលមាន logo សមាគមខ្មែរនោះសមាគមខ្មែរនឹងទទួលបានកម្រៃពាក់កណ្ដាលនៃតម្លៃអាវយឺតនេះផងដែរអញ្ចឹងបើសិនតម្លៃនៃអាវយឺតហ្នឹងគឺ$20អញ្ចឹងបានន័យថាខាង Cultural Shock Apparel នឹងទទួលបាន$10ហើយសមាគមខ្មែរក៏ទទួលបាន$10ផងដែរនេះគឺជាវិធីមួយដែលពុកម៉ែបងប្អូនអាចទទួលបានអាវយឺតដ៏ស្រស់ស្អាតហើយក៏អាចជួយដល់សមាគមខ្មែរផងដែរអញ្ចឹងនេះគឺជាពណ៌អាវដែលនាងខ្ញុំដែលយើងមានគឺពណ៌ខ្មៅហើយនិងពណ៌ខៀវអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនអាចចូលរួមជាមួយសមាគមខ្មែរបានច្រើនទាំងអស់គ្នាចា៎អរគុណ Thank you, Tavi. And another last announcement about fundraising is actually led by Tavi. Again, every single year we do a fundraising opportunity with our annual gala. And so we are looking for donations for our silent auction. Donations can look like a purse or a little toy that you want to donate off to, or it could look like a fine dining experience or photography lessons. If you are interested in donating or have any more questions, you can definitely reach out to Tavi at tavihood@cmaalowell.org, or you can call us at 978-454-6200. Again, this donation will definitely help us continue the work that we're doing that you have seen so far. ចាអរគុណវ៉ាន់ជាព័ត៌មានចុងក្រោយនៅក្នុងកម្មវិធីព័ត៌មានប្រចាំសប្តាហ៍នៅថ្ងៃនេះដែរគឺសមាគមខ្មែរយើងកំពុងតែស្វែងរកនៅជំនួយផ្នែកជាវត្ថុជំនួយជាវត្ថុចាដែលយើងនឹងយកទៅចូលរួមនៅក្នុងការដេញថ្លៃសម្ងាត់របស់យើងនៅខែធ្នូខាងមុខ
ជានេះគឺជាកម្មវិធីដែលយើងបើកជូនដល់សាធារណជនហើយកម្មវិធីនេះដែរគឺជាកម្មវិធីរយអង្គាសតាមរយៈអនឡាញលើកដំបូងអញ្ចឹងយើងសង្ឃឹមថាពុកម៉ែបងប្អូនបើសិនជាអាចផ្ដល់ជាជំនួយជាវត្ថុអ្វីមួយឬក៏ជាសេវាកម្មក៏បានដែរឧទាហរណ៍ថាអាចជាគំនូរអាចជារូបតាំងឬក៏អាចជារូបចម្លាក់អាចជាគ្រឿងអលង្ការអ្វីមួយឬក៏អាចជាសេវាកម្មដូចជាការថតរូបឬក៏ការបង្រៀនធ្វើអ្វីមួយរៀនដេររៀនចាក់រៀនអីក៏អាចជាការផ្ដល់ជូនដល់ផ្ដល់ជូននៅក្នុងចាការដេញថ្លៃសម្ងាត់នេះផងដែរអញ្ចឹងយើងសង្ឃឹមថាសហគមន៍យើងនឹងជួយជ្រោមជ្រែងដល់សមាគមខ្មែរទាំងអស់គ្នានៅក្នុងការស្វែងរកនៅជំនួយសម្រាប់កម្មវិធីរយអង្គាសនៅខេត្តធ្នូខាងមុខរបស់យើងបើសិនជាពុកម៉ែបងប្អូនមានសំណួរឬក៏ចង់ផ្ដល់នៅជំនួយអ្វីមួយតាក់ទងដែលនាងខ្ញុំបានលើកឡើងខាងលើពុកម៉ែបងប្អូនអាចទំនាក់ទំនងមកនាងខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទ978 4596200និងមាន extension 10/11ឬក៏ email មកកាន់នាងខ្ញុំបានតាមរយៈ email tavihut@cmaalaw.org ក៏បានដែរចាអញ្ចឹងយើងសង្ឃឹមថាពុកម៉ែយើងនឹងទទួលបានការគាំទ្រយ៉ាងច្រើនកកពីពុកម៉ែបងប្អូនទាំងអស់គ្នាចា Thank you, Tavi, and thank you to everyone who have stuck around after a very long update. And we want to thank you for being patient with us and everyone else during COVID. If you have any other questions or concerns, or you want to look at the links that we suggested, they will be in the description box. If you have any updates or suggestions for us to include in our next weekly news, you can definitely contact us at 978-454-6200, email us, and other ways to contact us. And we want to thank you again for staying safe. Make sure to wear your mask, social distancing, and wash your hands. And we hope to see you next week. ចាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចាចូលរួមទស្សនាកម្មវិធីព័ត៌មានប្រចាំសប្តាហ៍របស់សមាគមខ្មែរតាំងពីដើមរហូតមកដល់ចប់នេះគឺជារយៈពេល1ម៉ោងពេញដែលពោពេញទៅដោយព័ត៌មានអញ្ចឹងនាងខ្ញុំសូមអរគុណដែលបាននៅតាំងពីដើមរហូតដល់ចប់ជាមួយនាងខ្ញុំទាំងពីរហើយរាល់ចាព័ត៌មានដែលយើងបានលើកឡើងដូចជា link email ឬក៏លេខទូរស័ព្ទដែលយើងបានលើកឡើងហ្នឹងគឺយើងនឹងផ្ដល់ជូននៅក្នុង post នៃនៃវីដេអូព័ត៌មាននេះផងដែរអញ្ចឹងពុកម៉ែបងប្អូនអាចចូលទៅកាន់ post នោះដើម្បីទាញយកឬក៏ចូលទៅកាន់ website ឬក៏ email ណាដែលយើងបានលើកឡើងនៅក្នុងចាព័ត៌មានទាំងមូលនេះយើងក៏សូមស្វាគមន៍ដល់មតិចានានានៅក្នុងការធ្វើឲ្យយើងប្រព្រឹត្តកម្មវិធីនេះទៅឲ្យបានកាន់តែល្អជាងនេះទៅទៀតអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចាដូចយើងហៅថាមតិនៅក្នុងមេត្តាឬក៏យោបល់អ្វីមួយពុកម៉ែបងប្អូនអាចអ៊ីមែលមកកាន់យើងបានតាមរយៈ email info@cmaalaw.org ហើយនឹងខ្ញុំក៏នឹកឃើញចំណុចមួយទៀតដោយសារអំបញ្ញនេះគឺយើងបានលើកឡើងអំពីកម្មវិធីខ្ញុំបោះឆ្នោតពីព្រោះគឺយើងហៅថាខ្ញុំ I vote because អញ្ចឹងខ្ញុំគិតថាបើសិនជាមានពុកម៉ែបងប្អូនណាដែលគាត់ចាប់អារម្មណ៍ចង់ចូលរួមពុកម៉ែបងប្អូនអាចទំនាក់ទំនងមកពួកយើងទាំងពីរបានចាដែលនាងខ្ញុំនឹងដាក់ email ក៏ដូចជាលេខទូរស័ព្ទនៅក្នុង post របស់យើងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ចូលរួមចែករំលែកថាតើហេតុអីបានជាពុកម៉ែបងប្អូនចង់ចូលរួមបោះឆ្នោតអញ្ចឹងអាចទំនាក់ទំនងមកសមាគមខ្មែរបានដើម្បីឲ្យសហគមន៍យើងបានដឹងបន្ថែមទៀតថាហេតុអីការបោះឆ្នោតនឹងមានសារៈសំខាន់ចា៎All right, thanks, Tavi. And so what she mentioned just now is that if you would like to participate, you can definitely email us, tag us, or comment in the section where you can say, I vote because, or hashtag the reason I vote, or stuff like that. So that way, maybe we can highlight you too and get the community together. Okay. ចាអញ្ចឹងសម្រាប់កម្មវិធីព័ត៌មានប្រចាំសប្តាហ៍របស់សមាគមខ្មែរនៅថ្ងៃនេះដែរគឺបានឈានចូលមកដល់ទីបញ្ចប់នាងខ្ញុំនិងវ៉ាន់មេចាសូមអរគុណហើយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានិងក្រុមគ្រួសារឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននិងចាជៀសឆ្ងាយពីជំងឺ COVID-19 ចាសូមអរគុណសូមជម្រាបលា Thank you